អាហារទាំងពីរប្រភេទដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់សម្រាប់បងប្អូនយកទៅចិញ្ចឹមមាន់ឲ្យមាន់ស៊ីឲ្យធំធាត់លឿនខ្ញុំសូមណែនាំឲ្យបងប្អូនមកស្គាល់អាហារទាំង3ប្រភេទនោះមានដូចជា ទី1ស្រូវបណ្ដោះស្រូវបណ្ដោះមានផ្ទុកវីតាមីននិងសារធាតុចិញ្ចឹមជាច្រើននៅក្នុងបណ្ដូលរបស់ជួយឲ្យមាន់ឆាប់ធំធាត់លឿន2ផ្អកត្រកួនផ្អកត្រកួនមានផ្ទុកសារធាតុចិញ្ចឹមល្អៗនិងបាក់តេរីល្អៗដូចជាពពួកប្រូបាយអូទិកដែលជួយសម្រួលទៅដល់ការបន្ទោបង់របស់មាន់3កន្ទក់កន្ទក់គឺជាអាហារធម្មពលដែលជំនួយទៅដល់ការលូតលាស់របស់មាន់ដែលធ្វើឲ្យមាន់សាច់ហាប់ណែនបានល្អ4ចំណីបេចំណីបេគឺជាអាហារដែលយើងមិនអាចខ្វះបាន ជាមួយអាហារទាំង3ខាងលើវាជួយកាត់បន្ថយបរិមាណការប្រើប្រាស់ចំណីបេទាំងស្រុងជារួមអាហារទាំង3ខាងលើនេះគឺជាអាហារដែលបងប្អូន អាចកែច្នៃនិងផលិតដោយខ្លួនឯងបានអរគុណសម្រាប់ការទស្សនាបើសិនបងប្អូនស្រឡាញ់ពេញចិត្តនឹងការចែករំលែកចំណេះដឹងនៃការចិញ្ចឹមមាន់សូមបងប្អូន ជួយចុច follow ម្នាក់មួយ ដើម្បីទទួលបានវីដេអូថ្មីៗ។